cô bá dưới nó khi chớn về cho chất chăm mà hưởng khóc khôi thời hưởng bị chê hưởng hẹo mình sẽ bài chất ấy chứ chăm chứ hưởng là o hưởng từ bon từ có sào này mà biên tụm loa phong vậy từ bờ viên trọp chun lôi mai bẻ mọi đờ la hay nâng kia chế riêng mà xua phía chớn chăm mà bị kia chế chiang hướng chám với ở bên đây không to hướng chám mẹ bên là tất cả nay dương lực mà hỏi vì thua dương cả ai cả hái vì khâu chặt dương bởi dương chặt tục thả lấy rương ạ có xó lắm việc ban hù từ hai bật thả hồ xí việc khá từ hai dương vô vì chỉ mê riêng bật thả thừa nó việc khâu từ hai chứ không miên bầm non ấy khâu thế bên là thế mách bơ vì khâu hình dáng hai cho riêng lược lệ chạy khuôn anh ta hơi phẳng thật tiết ta thôi thật giấy dần đầy dần tay cho môi nạ nâng đi chối ta hai vì miền cầm hăng không khuôn chắc không xong phải tốt vì chối bên nâng tục à rằm mình bàn chẳng ưu tế họ hay tại một tiết cùng nữ spia nâng xâm pin xâm bố tam khuôn chẳng biết tất cả này dương space bin bông vì thưa chưa chạp á vì thưa ở dưới mua mai vì thưa ở dưới ọt bài chặt nấc cả đau khơi mà muốn mua mai dương này nhát ơi nè đợt tây nước màu đợt bùm phai sẽ cái sọc không chặt gì là hồ chẳng tại không thua ở dương che rùng lực rương đại thưa ở dương ri ưu tế họ thành nấc đó con bộtคุณปทอคุณประซองคุณเมตตาเบดานึกดอลำเปิลอได้กูดบานเธอหายสบายจัดหนังกาเธอเตียนซาเซอร์เธอสมาธิออกรุงจัดไอ้นึกหึงนั่งไอ้บ้านเชิญยืงบักกินยัยปีขนมคอมพิวเตอร์หรือก็หัดดีไว้ยืงประโมปัวรเมียนลอดักขนมหัดดีดักขนมคอมพิวเตอร์ยืแต่เบย์ยังประโมปัวรเมียนมันออมาเฉินไม่วิชับปิ้งเบย์มีสเปซแต่ตัวดักปัวรเมียนออใส่เตียนจังยังไปเนื้อแต่ไปโชว์มุกปัญหาเบย์จูบเบย์เมียนหืองบาเสียไอเต้หายโกยังจัดกึศทำวิจัยพาวบาปแต่ยังเมียนห้าเลยบาเสียไอเต้ต่อสู้ผังแผงเติมมุกเตียนcũng ai rương nâng về khó hỏi dương nó spy về tam khuôn du bích vì can để ngôn can để bạ từ ai về tăng trung bà bạ dương nè dương ở hiện đỏ lên ở hiện tục chào class dương spy tam là hốt nâng dương miền bành hà khổ thạ phải chặt bà dương vậy nâng mẹ ban đây thà mạch khoa lấy hướng ở tây tạ mạch tên là ở đây giờ vì mà sắc sai giờ chỉ mê riêng bắt là cùng đã cục khuôn anh không là tây tạ cá hay cùng áo tây tạ cá nó ngược luật khuôn anh ở rồi rồi sẽ cái sọc bàn anh nâng chỉ vật dự tới bụng chài bị phụ dự đã cho vạ khuôn anh này không là tây tạ cá dự ở thồm lại từ một anh một từ mẹ tham gia kết khơi nhà nạc lái nực nó cùng dự nó vềครับพี่ตะโบงเติมthật mình toàn miền cá nghiệt phơ mình toàn sẽ đăng lại tiếp trong miền nẹt ở tây nâng cồi miền cha đàn nát chui này nòm prap bây giờ ấy trong tớ phẳng phèn tớ có bàn cùng pua và xa tớ ấy dù cáo cô play tớ ở bên một lực ấy cô đòi xa ta nhom đòi xa ta khuôn ai nâng phẳng mà ban hai cô mình bở bắt đầu tầm lại bao nè để bàn chui khuôn ai nè vì chập lịch chứ để trong việc trái khuôn ai nè prang prai bên này thở vì miền đi thật đam chứa vì miền rư chẳng tia vì miền cử bị khom nè trô màu chẳng bởi dương chập lịch tí vì nóm ơi cái lấy miền tập chặt chui thế đấy cái đăng cùng đợt như ta ơi mình nói đi hai rừng mơ côn không thò lộ hai tập bao nhiêu tê và đá mình slide mình chơi chặt tê vì ở bên không tôi đấy còn là tha
អូខ្ញុំផងថែងបានប៉ុណ្ណាដោយសារគាត់ដែរបានជួយប្រាប់ទៅបិទថាតិចតួចខ្ញុំអរគុណគាត់ហើយវាអត់មានអីខាតទេវានៅយើងនោះវាខ្លាចអន់ថងថាឲ្យតម្លៃគេទៅឯងហ្នឹងវាអន់ឯងបានប៉ុណ្ណឹងដោយសារគេជួយវាមានអីខុសគេជួយនៅតែគេជួយដដែលតែឲ្យវាមានស្មារតីកតញ្ញូតាធម៌មនុស្សទេវតាស្រឡាញ់អ្នកដតីស្ដាប់យើងឮអញ្ចឹងថាទេមនុស្សនេះគ្រាន់បើមិនភ្លេចកំណើតខ្លួនឯងនៅដឹងគុណដល់អ្នកដែលធ្លាប់ជួយអញ្ចឹងអ្នកដតីគេស្រឡាញ់គេចូលចិត្តគេសេពគប់ជាមួយគេមានឱកាសមានរឿងអីល្អគេប្រាប់យើងបន្តទៅទៀតហើយបើយើងដូចថាអញល្អហើយមានណាជួយអញទេអញខ្លាំងអាហ្នឹងវាដូចថាបិទបនណាបិទបនបិទឱកាសសម្រាប់អ្នកដតីឬក៏ម្ចាស់ដែលធ្លាប់ជួយហ្នឹងគេលែងចង់ជួយទៀតហើយអាហ្នឹងទេវតាមិនស្រឡាញ់មិនចូលចិត្តហើយមិនចម្រើនទេក្នុងមង្គលព្រះអង្គសម្ដែងពីកតញ្ញូតាធម៌មិនមែនតែធ្វើចំពោះឪពុកម្ដាយទេអ្នកដែលធ្លាប់ជួយយើងនឹងក៏ត្រូវសម្ដែងការតបស្នងសងគុណនឹងទៅបានចម្រុងចម្រើនមានឱកាសអភិវឌ្ឍខ្លួននៅបានខ្ពង់ខ្ពស់ប្រសើរហើយមានពេលវេលាអរគុណគាត់ទៅមានអីអាចជូនបានក៏ជូនទៅតាមកម្លាំងសទ្ធាជ្រះថ្លារបស់យើងអាហ្នឹងបានសេចក្តីសុខសេចក្តីចម្រើននៅក្នុងចិត្តហើយបុណ្យកុសលនឹងជួយយើងឲ្យបានចម្រុងចម្រើនទៅអនុមោទនាកាលពីរៀននៅអនុវិទ្យាល័យតាមចាំមកនៅផ្ទះក្បែរហ្នឹងម៉ែឪគេទិញម៉ូតូឲ្យកូនគេជិះទៅរៀនហើយគេឲ្យលុយឲ្យកាក់ចាយវាយសបាយហើយអាត្មានេះជិះកង់កាចាស់ទៅរៀនទៅហើយមិនសូវមានលុយមានកាក់អីចាយទេកាលនោះយើងកូនអ្នកស្រែទាំងលុយមកចាយនេះក្តាប់លើបែកញើសលុយអស់ហើយមិនហ៊ានតែចង់ចាយទៀតផងអីមើលទៅដូចថាម៉ែគេដូចថាកូនគេសុំអីបាននឹងសុំអីបាននឹងគេផ្គាប់ចិត្តកូនគេអញ្ចឹងណាចាំពេលខ្លះវាអន់ចិត្តដែរដោយសារឃើញគេវាស្រួលជាងយើងតែយើងនៅក្មេងយើងគិតចឹងប៉ុន្តែពេលយើងមើលពីស្ថានភាពគ្រួសារយើងអាត្មាមានបងប្អូន9នាក់អញ្ចឹងដៃពុកនឹងហត់នឿយរ៉ាប់រងចាំបីបាច់នឹងពិបាកមែនតើហើយបើយើងអង្គុយចាប់កំហុសឬក៏តម្រូវថាម៉ែឯងឯងបង្កើតខ្ញុំមកហើយហេតុអីក៏មិនបានល្អហេតុអីក៏មិនមានរបស់គ្រប់គ្រាន់ឲ្យផ្ដល់ឲ្យខ្ញុំម៉ែឯងមើលគេផ្ដល់ឲ្យកូនគ្រប់គ្រាន់ហើយនឹងជាកំហុសរបស់ម៉ែឪហើយដែលមិនអាចរកអីផ្គាប់ចិត្តកូនបានអានឹងយើងគិតអញ្ចឹងយើងត្រូវតែម្នាក់ឯងហើយយើងបានលុបបំបត្តិនៅទឹកចិត្តស្រឡាញ់របស់ឪពុកម្ដាយតាំងពីយើងនៅក្នុងពោះរហូតធំដឹងក្តីប៉ុណ្ណឹងឲ្យរៀនឲ្យសូត្រហើយយើងទៅប្រៀបធៀបជាមួយម៉ែឪគេបើទោះជាម៉ែឪគេល្អប៉ុណ្ណាក៏ដោយគេចិញ្ចឹមកូនគេតាគេមិនមែនចិញ្ចឹមយើងទេហើយបើយើងនិយាយតាមកម្មផលវិញយើងមានកម្មយើងមានបុណ្យប៉ុណ្ណឹងយើងបានមកកើតជាមួយម៉ែឪយើងប៉ុណ្ណឹងហើយយើងគួរតែអរគុណព្រហ្មវិហារធម៌របស់គាត់ដែរដែលគាត់មើលថែបើគាត់ខ្វះព្រហ្មវិហារធម៌កើតក្នុងពោះគាត់ទម្លាក់ចោលបាត់ហើយដោយមេត្តាធម៌ដែលខំប្រឹងមើលថែអាសាបានប៉ុណ្ណឹងហ្នឹងហើយគេមានបុណ្យរបស់គេប៉ុណ្ណឹងគេទៅកើតក្នុងគ្រួសារហ្នឹងទៅវាអត់អាចដូចគ្នាបានទេសម្ពាយកម្មមនុស្សម្នាក់សម្ពាយបុណ្យមនុស្សម្នាក់វាខុសគ្នាអញ្ចឹងយើងមិនសមបុណ្យបានប៉ុណ្ណឹងយើងយកជាមូលដ្ឋានដើម្បីអភិវឌ្ឍខ្លួនឲ្យបានចម្រុងចម្រើនហើយសម្ដែងការតបស្នងសងគុណចំពោះលោកឪពុកអ្នកម្ដាយទៅវិញទៅកុំកើតទុកមិនសុខចិត្តមកអុកសុំអីត្រូវតែបានបើមិនបានងួមម៉ៅតុកសិចមិនហូបបាយមិនហូបទឹកងងែកងក់អានឹងក្មេងខ្ចីដល់ក្មេងខ្ចីអញ្ចឹងអត់បានគិតអំពីទំហំការលះបង់សេចក្តីស្រឡាញ់របស់ឪពុកម្ដាយចំពោះយើងហើយគាត់
ឈឺជារលុយរកកាក់សពគ្រប់ទាំងអស់ហ្នឹងគឺដើម្បីកូនហ្នឹងហើយសុខទុក្ខរបស់ឪពុកម្ដាយគឺសំខាន់ដើម្បីកូនហើយពេលខ្លះឪពុកម្ដាយធ្វើអីរៀងទាស់ចិត្តខ្លួនឯងទៅចាប់ផ្ដើមមើលកំហុសអស់ដំណើរប្រៀបធៀបអញ្ចេះប្រៀបធៀបអញ្ចោះទៅអាហ្នឹងធ្វើឲ្យយើងលុបគុណណាលុបគុណហើយមើលឃើញកំហុសបន្តិចបន្តួចហ្នឹងតែប្រថ្មគិតថាពេលដែលវ័យរៀងជ្រេតិចទៅក៏នឹងងាយយល់អំពីទំហំសេចក្តីស្រឡាញ់របស់ពុកម្ដាយប៉ុន្តែចាំបាច់ត្រូវតែរៀនស្ដាប់តិចទៅដើម្បីកុំឲ្យមានលះកុំឲ្យមានគំនិតហ្នឹងវាខ្លីពេកហើយមើលហ្នឹងបានវាមកជ្រុងពេកហើយតែមើលតែមកជ្រុងទៅយើងឃើញថាម៉ែឪខុសបង្កើតខ្ញុំមកហេតុអីក៏មិនមានរបស់គ្រប់គ្រាន់ចាំខ្ញុំហើយវាទៅជាទម្លាក់កំហុសហ្នឹងថាមកពីម៉ែឪហ្នឹងបើដឹងអញ្ចឹងបង្កើតខ្ញុំមកធ្វើអីវាទៅជាអញ្ចឹងទៅវិញអាហ្នឹងគិតទៅកម្លាំងកម្មយើងទាញចូលគ្នាប៉ុណ្ណឹងហើយយើងមិនព្រមយើងមួម៉ៅបានកើតទុកពិបាកចិត្តទាំងម៉ែឪពិបាកចិត្តទាំងយើងនឹងឯងអញ្ចឹងត្រូវឈរនៅកន្លែងណាយើងអភិវឌ្ឍពីកន្លែងហ្នឹងទៅហើយផឹងប្រែងឲ្យបានខ្ពង់ខ្ពស់មកពីអាណិតទៅភ្លឺមានន័យថាកើតមកវាក្រត្រូវផឹងប្រែងឲ្យបានចម្រុងចម្រើនក៏មានអ្នកខ្លះមកពីភ្លឺទៅអាណិតវិញកើតមកកូនអ្នកមានប៉ុន្តែប៉ោឡៃខូចក៏ជាប់គុកជាប់ច្បាប់ទៅក៏មានដែរប៉ុន្តែអ្នកខ្លះទៀតមកងងឹតទៅក៏ងងឹតកើតមកក្រហើយវល់ផឹកស៊ីស្រីញីលបែងទៅធ្លាក់ទៅក្នុងងងឹតនឹងវិញហើយអ្នកខ្លះមកភ្លឺទៅភ្លឺអាហ្នឹងបនគេល្អកើតមកទៅកូលម៉ែឪក៏សំរុំហើយគេផឹងប្រែងទៅក៏រឹតតែភ្លឺទៅទៀតតែអញ្ចឹងយើងកុំបន្ទោសអីយើងបានមកប៉ុណ្ណឹងយើងមានជីវិតរស់វាចាត់ទុកថាបុណ្យរបស់យើងមិនទាន់អស់យើងត្រូវផឹងប្រែងសន្សំទាំងចំណេះដឹងសន្សំទាំងលុយទាំងកាក់សន្សំទាំងបុណ្យកុសលដើម្បីជីវិតនឹងបានលឺទៅមុខទៀតអនុមោទនា